ឆ្នេរដងទេនៅកពតអញ្ចឹងអាក្រៅពីសួនទឹកនៅកពតឆ្នេរដងទេក៏មានគេទៅលេងច្រើនដែរជាតំបន់ទេចរដែរហើយក្មេងៗដែលចូលចិត្តលេងទឹកអាចមកបានព្រោះយើងអាចជិះលំអិលអីចុះទឹកបានហើយកន្លែងហ្នឹងគេមានព័ទ្ធធ្វើជាពងពងការពារសុវត្ថិភាពហ្នឹងព័ទ្ធជុំវិញដើម្បីកុំឲ្យចុះទៅទឹកជ្រៅស្នាប់មនុស្សធំមានទូកស្នាប់ជួរអំវរជួរអញ្ចឹងយើងអាចជិះទូកអំលេងស្នាប់បាត់ពិសោធន៍ថ្មីថ្មីអ្នកដែលអាចធ្លាប់ជិះអញ្ចឹងយើងអាចសាកល្បងដើម្បីឲ្យស្គាល់រសជាតិបាទជាមួយនឹងការអំទូកតាមដងស្ទឹងនៅខេត្តអាកពតព្រោះដងស្ទឹងនៅកពតគឺល្បីជាងគេហើយសំខាន់គឺទេសភាពហើយនឹងធម្មជាតិតាមដងស្ទឹងហ្នឹងហើយយើងមើលឃើញដើមដូងដែលមានផ្ទះហ្នឹងផ្ទះហ្នឹងក៏យើងអាចទៅបានណាជួស្នាក់នៅជាលក្ខណៈគ្រួសារបានដែរហើយនេះគឺឆ្លក់ចូលស្នាប់ទៅឆ្នេរដូងទេឬក៏មើលផ្ទះលំហែអីហ្នឹងហើយសងខាងដែលចូលទៅគឺមានលក់អវ៉ាន់លក់ចំណីអាហារអីអញ្ចឹងយើងអាចឃើញដូចក្នុងវីដេអូហ្នឹងនេះយើងអាចងាកមកនេះគឺផ្លូវដើរចូលមក